នេះយើងបន្តការសិក្សានៅក្នុងបរិច្ឆេទទី1ម៉ោងទី9គឺរៀនអំពីលោភៈមូលចិត្ត8ដួងជាបន្តពីថ្ងៃមុនដែលយើងរៀនអំពីការវិនិច្ឆ័យបែងចែកលោភៈមូលចិត្តចេញទៅជា8ដួងដោយប្រមាណចំណុចគឺវេទនាទិដ្ឋិសង្ខារនិងវេទនានៅក្នុងលោភៈមានប្រមាណវេទនាមាន2សោមនស្សវេទនាឧបេក្ខាវេទនាទិដ្ឋិមាន2ទិដ្ឋិកតៈសម្បយុត្តទិដ្ឋិកតៈវិបយុត្តសង្ខារមាន2អសង្ខារិកសសង្ខារិកវេទនា2សោមនស្សវេទនាគឺការសោយអារម្មណ៍ជាសុខតាមផ្លូវចិត្តឧបេក្ខាវេទនាជាការសោយអារម្មណ៍យ៉ាងកណ្ដាលហ្នឹងគឺនៅកណ្ដាលសោមនស្សនិងតោមនស្សហើយទិដ្ឋិមាន2គឺទិដ្ឋិកតសម្បយុត្តប្រកបដោយមិច្ឆាទិដ្ឋិទិដ្ឋិកតវិបយុត្តមិនប្រកបដោយមិច្ឆាទិដ្ឋិសង្ខារមាន2អសង្ខារមិនមានបព្វប្រយោគគឺមិនមានការរុញច្រានពីប្រយោគខាងដើមហើយសសង្ខារិកមានបព្វប្រយោគគឺមានការរុញច្រានពីប្រយោគខាងដើមទៅអាចកើតលោភៈនឹងបានហ្នឹងហើយនឹងយើងរំលឹកមេរៀនណាហ្នឹងហើយអញ្ចឹងយើងមើលមេរៀនរបស់យើងជាបន្តទៅទៀតទំព័រទីម៉ានញាតិញោមខានរៀនពី3ថ្ងៃភ្លេចអស់ហើយដឹងហេតុដែលនាំឲ្យកើតអសង្ខារិកហេតុដែលនាំឲ្យកើតអសង្ខារិកទំព័រទីហ្នឹងហើយ39ចាំអីមិនចាំទេក៏ដឹងថាចាំរៀនដល់ណាដែរតែមិនដឹងថារៀនដល់ណាទៀតស្រេចហ៎ញាតិញោមដែលអត់តាន់បានសភៅមានម៉ាអ្នកហើយញោមឈ្មោះអីគេថៃសិក្ខាសាខាអបើហើយនឹងញោមមេតបាសិកាសៀងសមេតសភៅចាំយកស្អែកទៅឲ្យតែបច្ច័យអ្នកកូពីទៅហ្នឹងហើយចាំអាត្មាកូពីហើយដោយសារតែអាត្មាមានហ្វាល់ទៅកូពីវាចេញអក្សរច្បាស់បើយកសភៅយកទៅកូពីតគ្នាអត់ច្បាស់ទេអត់អីទេចាំមើលអាត្មាកូពី4 5ក្បាលទុកទៅក្រែងលោមានញាតិញោមជាសិក្ខាកាមមករៀនអីបន្ថែមទៀតចឹងមែនទេញោមមេតញោមមេតញោមម៉េហ្នឹងហើយអង្គុយជួជាមួយគ្នាហ្នឹងហើយត្រូវហើយស្រួលហៅណាតោះយើងមើលមេរៀនណាហេតុដែលនាំឲ្យកើតអសង្ខារិកឃើញទេណាហ្នឹងហើយតោះយើងមើលមេរៀនណាហេតុដែលនាំឲ្យកើតអសង្ខារិកបានន័យថាហេតុដែលនាំឲ្យកើតលោភៈមូលចិត្តដោយមិនចាំបាច់មានការបបួលដឹកនាំហ្នឹងហើយអាត្មាភាពរំលឹកបន្តិចពាក្យថាអសង្ខារិកហ្នឹងគឺបានន័យថាជាលោភៈមូលចិត្តដែលកើតឡើងដោយខ្លួនឯងដោយមានកម្លាំងខ្លាំងក្លាដោយខ្លួនឯងឥតមានការបបែបបួលពីអ្នកដទៃឥតមានការរុញច្រានពីអ្នកដទៃឥតមានបព្វប្រយោគណានេះមួយធ្វើឲ្យលោភៈនឹងកើតទេគឺមានកម្លាំងកើតដោយខ្លួនឯងតែម្ដងឧទាហរណ៍ថាញាតិញោមចូលចិត្តកកោចូលចិត្តប្រហើ គ្រាន់តែបានឃើញកកោប្រហើសប្បាយចិត្តតែហ្មង ហ្នឹងហើយ។ អាសបាយចិត្តឃើញរបស់ឆ្ងាញ់ហ្នឹង លោភៈឬមិនលោភៈ? លោភៈ ចឹងមែនទេញោមេត? ហ្នឹងហើយ លោភៈ លោភៈក្នុងរបស់បរិភោគ ហ្នឹងហើយ។ គ្រាន់តែឃើញរបស់ដែលខ្លួនឯងឆ្ងាញ់ហ្នឹង លោភៈនឹងកើត។ អញ្ចឹងលោភៈនឹងកើតឡើង សួរថាមានចាំបាច់មានអ្នកណាគេមកដឹកនាំ មកប្រយ័យប្រយល់ មករុញច្រាន មករៀបរាប់ឲ្យកើត ឬក៏វាកើតដោយខ្លួនវានឹងកើតដោយខ្លួនឯងតែហ្មង? បើថារបស់នឹងវាមិនសូវឆ្ងាញ់ មិនសូវពេញចិត្ត អានឹងត្រូវការរុញច្រានពីអ្នកដទៃ ដល់ទៅរបស់នឹងមានអធិស្រ័យចូលចិត្តបរិភោគ អញ្ចឹងអត់ចាំបាច់មានអ្នកណាគេរុញច្រាន ហើយក៏អត់ចាំបាច់មានប្រយោគខាងដើមរុញច្រានដែរ គឺមានកម្លាំងខ្លាំងក្លាកើតឡើងដោយខ្លួនឯងតែម្ដង។ អញ្ចឹងលោភៈមូលចិត្តដែលកើតឡើងដោយខ្លួនឯងបែបហ្នឹង ហៅថាលោភៈមូលចិត្តដែលជាអសង្ខារិក អញ្ចឹងណាញោមមេត នឹងអសង្ខា អឲ្យទៅលឺអហ្នឹង គឺបានន័យថាអត់មានអ្នកណាមកដឹកនាំទេ គឺកើតខ្លួនឯង។ ដល់ទៅលឺពាក្យថាសង្ខារិក ស័កនៅខាងដើម គឺបានន័យថាតល់តែមានគេរុញច្រាន ហ្នឹងរុញច្រានយ៉ាងម៉េច? ឧទាហរណ៍ថាធម្មតាញាតិញោមចាស់ចាស់មិនសូវចូលចិត្តអានំគេថ្មីថ្មី ថ្មឧទាហរណ៍ទេណា ចូលចិត្តចូលចិត្តអានឹងរៀងខ្លួន ប៉ុន្តែឧទាហរណ៍ថាអត់សូវចូលចិត្តនំខេកទេ វាតលន់ហ្នឹង វាតលន់សូវចូលចិត្តទេ។ ដល់ពេលតកូនចៅគេធ្វើ birthday គេមាននំខេកយកមក អញ្ចឹងយកមកជូន ចិត្តហ្នឹងវាមិនចង់ទេ ប៉ុន្តែគេថាងម៉ាក់ឬក៏ជីដូនពិសាបន្តិចទៅ នឹងថ្ងៃហ្នឹងថ្ងៃ birthday កូន ថ្ងៃ birthday ចៅ អញ្ចឹងណា ហ្នឹងហើយ។ អញ្ចឹងទៅក៏បខំញ៉ាំទៅ ប៉ុន្តែក៏ពិសារបស់គេនឹងដែរ មិនទៅអត់ទេ ហ្នឹងហើយ។ ហើយពិសាទៅក៏ឆ្ងាញ់ខ្លះ មិនឆ្ងាញ់ខ្លះ អាណាឆ្ងាញ់ទៅលោភៈហ្នឹងក៏កើត។ អញ្ចឹងលោភៈដែលកើតឡើងឆ្ងាញ់នៅក្នុងរបស់ដែលគេឲ្យពិសាបរិភោគហ្នឹងណា អាហ្នឹងប្រយោគដែលគេដឹកនាំឲ្យកើត បានន័យថាលោភៈដែលកើតឡើងឆ្ងាញ់នៅក្នុងរបស់ពិសាហ្នឹង គឺជាលោភៈមួយយ៉ាងដែលមានការរុញច្រាន គេនិយាយឲ្យនិយាយទៀត នឹងឲ្យបខំឲ្យបខំទៀត បញ្ចូលឲ្យបញ្ចូលទៀត បញ្ចុះបញ្ចូលធ្វើម៉េចឲ្យបានពិសា ពិសាទៅលោភៈហ្នឹងក៏កើត ហ្នឹងបែបហ្នឹង។ លោភៈបែបហ្នឹងហៅថាលោភៈមូលចិត្តដែលមានការដឹកនាំ ឬក៏មានការរុញច្រានពីប្រយោគខាងដើម។ បើតាមភាសាបច្ចេកទេសអភិធម្មយើង ហៅថាលោភៈមូលចិត្តដែលជាសង្ខារិក។ ស្ដាប់បានទេ? ហ្នឹងហើយ ស្ដាប់ថ្ងៃមុនផង ថ្ងៃនេះផង រត់តែច្បាស់ហើយណា ហ្នឹងហើយ។ អញ្ចឹងយើងមើលមេរៀនរបស់យើងនេះ គឺហេតុដែលនាំឲ្យកើតអសង្ខារិក គឺហេតុដែលនាំឲ្យកើតលោភៈដោយមិនមានការបបួលដឹកនាំ ឬក៏រុញច្រាន។ អញ្ចឹងមេរៀនរបស់យើងដែលយើងទន្ទិញនៅក្នុងមេរៀន ត្បិតថាមានពាក្យថាអសង្ខារិក មិនមានការបបួល អាហ្នឹងបញ្ជាក់ថាពាក្យថាបបួលហ្នឹងមិនមែនបបួលតែមួយយ៉ាងទេ ពីព្រោះពាក្យខ្មែរយើងបបួលហ្នឹងគឺធម្មតា តែដល់ពាក្យថាអសង្ខារិកនេះ ឬក៏សសង្ខារិក ឬក៏ពាក្យថាសង្ខា សង្ខានៅក្នុងលោភៈនេះមិនមែនតល់តែបបួលតែមួយយ៉ាងហ្នឹងឯង អ្វីក៏ដោយឲ្យតែចូលនៅក្នុងលក្ខណៈនៃប្រយោគខាងដើមដែលរុញច្រានឲ្យលោភៈកើត មិនថាជាការដាក់ច្បាប់ បានន័យថាតាំងច្បាប់ថាបើមិនធ្វើអញ្ចឹងទេនឹងមានទោសទណ្ឌយ៉ាងនេះ។ ឧទាហរណ៍ថាព្រះរាជាមានសិទ្ធិមានអំណាចចំនួនដើម បបួលមន្ត្រីឲ្យបរិភោគខ្សែខ្សោយកាមគុណ ហើយដាក់អាជ្ញាថាបើអ្នកទាំងអស់គ្នាមិនបរិភោគខ្សែខ្សោយកាមគុណជាមួយនឹងយើងទេ យើងនឹងដាក់អាជ្ញាដាក់ទោសដាក់ទណ្ឌ។ អញ្ចឹងមន្ត្រីរាជការទាំងអស់គឺថាខ្លាចអំណាចអាជ្ញារបស់ព្រះរាជា នាំគ្នាទៅខ្សែខ្សោយបរិភោគកាមគុណជាមួយនឹងព្រះរាជា។ អញ្ចឹងលោភៈរបស់មន្ត្រីរាជការទាំងអស់ហ្នឹង គឺជាលោភៈដែលមានការរុញច្រានអំពីព្រះរាជាដោយការដាក់អាជ្ញាទុក នេះក៏ជាលោភៈមូលចិត្តដែលជាសសង្ខារិកដែរ ហ្នឹងហើយ។ ពីព្រោះអី? ពីព្រោះមន្ត្រីរាជការហ្នឹងគាត់អត់ចង់ខ្លួនគាត់ទេ តែដោយសារមានការតាំងអាជ្ញាអំពីព្រះរាជា ឬក៏ដាក់កតិកាគ្នា មិត្តភ័ក្តិសម្លាញ់អាប់នឹងគ្នានោះ ហ្នឹងហើយ ដាក់ថាដាក់ច្បាប់ដាក់កតិកាគ្នា ឥឡូវម៉ោងប៉ុណ្ណេះ ឥ ឥឡូវម៉ោង7ហ្នឹងយើងទៅកន្លែងផឹកស៊ីយើងទៅកន្លែងសបាយអញ្ចឹងដាក់ទៅដល់ពេលដល់ម៉ោងកំណត់មកទៅជុំគ្នាទៅសបាយជាមួយគ្នាអញ្ចឹងអាសបាយហ្នឹងលោភៈមិនអញ្ចឹងទេហ្នឹងលោភៈអញ្ចឹងលោភៈនឹងកើតដោយសារតែការដាក់កតិកាទុកមិត្តភ័ក្តិដាក់កតិកាថាត្រូវតែទៅម៉ោងប៉ុណ្ណឹងអាហ្នឹងលោភៈមូលចិត្តបែបហ្នឹងក៏ជាលោភៈមូលចិត្តដែលជាសសង្ខារឹកដែរឬក៏មួយទៀតគេបញ្ចុះបញ្ចូលដូចញាតិញោមទៅផ្សារផ្សោទៅគេនិយាយបញ្ចុះបញ្ចូលរបស់ខ្ញុំនឹងល្អបើថានិយាយពីរឿងរបស់ហូបវិញនិយាយតឲ្យញាតិញោមនឹងទិញគេហូបបើរបស់ប្រើប្រាស់និយាយរហូតតតែយើងនឹងទិញបាក់ស្រឹបមកទិញមកហ្មងហ្នឹងអាហ្នឹងក៏ជាលោភៈមូលចិត្តដែលជាសសង្ខារឹកដែរឬក៏បបួលដូចជាញាតិញោមមានមិត្តភ័ក្តិបបួលឲ្យទៅដើរលេងនៅរមណីយដ្ឋាននេះនៅរមណីយដ្ឋាននោះទៅកន្លែងសបាយនេះទៅកន្លែងសបាយនោះដល់ទៅលោភៈវាកើតនិងលោភៈកើតឡើងដោយការប្របែបបួលពីសំណាក់អ្នកដទៃក៏រាប់ថាជាសសង្ខារឹកដែរស្ដាប់បានទេអញ្ចឹងនឹងអញ្ចឹងជាសរុបមកសសង្ខារឹកគឺមានប្រយោគខាងដើមបុព្វប្រយោគគេហៅថាបុព្វប្រយោគគឺអ្វីក៏ដោយដែលជាសកម្មភាពខាងដើមរុញច្រានឲ្យលោភៈកើតនឹងហៅថាជាសសង្ខារឹកហើយបើមានកម្លាំងកើតឡើងដោយខ្លួនឯងឧទាហរណ៍ថាដំបងគេបបួលមែនណាដំបងហ្នឹងលោភៈហ្នឹងគេបបួលមែនហើយជាធម្មតាចិត្តមិនមែននៅតែមួយកន្លែងសំបីតលោភៈក៏ដោយក៏មិនមែនបានន័យថាលោភៈតែមួយដួងហ្នឹងកើតឡើងតាមតែប៉ុណ្ណឹងទេគេថាកើតរលត់ដំបងឡើយលោភៈដែលជាសសង្ខារឹកលោភៈដែលគេបបួលហ្នឹងកើតឡើងប៉ុន្តែបន្ទាប់មកវាសបាយខ្លួនឯងដែរអាហ្នឹងជាលោភៈអសង្ខារឹកស្ដាប់បានទេហ្នឹងអញ្ចឹងចិត្តលោភៈហ្នឹងក៏វាផ្លាស់ប្ដូរគ្នាទៅតាមកម្លាំងថាដំបងអត់មានកម្លាំងទេកម្លាំងខ្សោយលោភៈហ្នឹងត្រូវការរុញច្រានពីខាងដើមដល់រុញច្រានមកលោភៈនឹងកើតហើយអាលោភៈខាងដើមហ្នឹងវាជាបច្ច័យឲ្យលោភៈខាងក្រោយទៀតកើតដល់លោភៈខាងក្រោយកើតឡើងវាមានកម្លាំងខ្លាំងក្លាដោយខ្លួនវាអត់ចាំបាច់មានអ្វីមករុញច្រានទេអញ្ចឹងលោភៈខាងក្រោយក៏កើតឡើងដោយខ្លួនឯងបែបហ្នឹងហៅថាជាអសង្ខារឹកអញ្ចឹងខាងដើមជាសសង្ខារឹកក៏ជាបច្ច័យឲ្យលោភៈខាងក្រោយជាអសង្ខារឹកកើតឡើងបានស្ដាប់បានទេហ្នឹងហើយតោះអញ្ចឹងយើងមើលមេរៀនបាទបើគាត់មិនពិសាបើគាត់មិនពេញចិត្តអាហ្នឹងលោភៈអត់កើតទេប៉ុន្តែនិយាយនៅក្នុងន័យថាលោភៈកើតដើម្បីស្រួលឧទាហរណ៍ណាហ្នឹងហើយតែបើថាគាត់មិនពិសាទេអាហ្នឹងត្រួលជួនកាលតោមនោះវិញបានន័យថាអញចូលចិត្តផងអាចេះតែបខំអញចេះតែលេបអាហ្នឹងជួនកាលមិនមែនទៅជាលោភៈប៉ុន្តែតែជាតោសៈហ្នឹងហើយតែកាលណាតែតោះនឹងអារម្មណ៍ហ្នឹងគឺតោសៈវិញហ្នឹងហើយតោះយើងមើលមេរៀនហេតុដែលនាំឲ្យកើតអសង្ខារឹកអញ្ចឹងអសង្ខារឹកយល់ទេណាអសង្ខារឹកបានន័យថាអត់មានបុព្វប្រយោគអញ្ចឹងយើងចាំពាក្យហ្នឹងបុព្វប្រយោគអត់មានបុព្វប្រយោគអាហ្នឹងស្រួលយល់ជាងបើថានិយាយពីរឿងថាដឹកនាំឬក៏មិនដឹកនាំក្រែងយោយើងយល់តែមួយចំណែកអញ្ចឹងមែនទេហ្នឹងហើយអញ្ចឹងយើងថាអត់មានឬក៏មិនមានបុព្វប្រយោគអសង្ខារឹកហ្នឹងគឺមិនមានបុព្វប្រយោគហ្នឹងហើយបុព្វប្រយោគខាងដើមណាសកម្មភាពខាងដើមមិនមានបុព្វប្រយោគមិនមានបុព្វប្រយោគអសង្ខារឹកមិនមានបុព្វប្រយោគអសង្ខារឹកមិនមានបុព្វប្រយោគទី1យើងមើលលេខ1អសង្ខារិកកម្មជានិតបដិសន្ធិកតាអសង្ខារិកកម្មជានិតបដិសន្ធិកតាអសង្ខារិកកម្ម ច្ចនិតបដិសន្ធិកតា អសង្ខារិកកម្មច្ចនិតបដិសន្ធិកតា មានបដិសន្ធិចិត្តកើតពីកម្មដែលជាអសង្ខារិក។ អញ្ចឹងប្រសិនបដិសន្ធិចិត្ត គឺសំដៅទៅដល់វិបាកហ្នឹងហើយ វិបាក។ អញ្ចឹងប្រសិនណាបើវិបាកណាដែលកើតអំពីកម្មដែលជាអសង្ខារិក ឧទាហរណ៍ថាញាតិញោមកើតមកជាមនុស្សនេះ កើតមកជាមនុស្សនេះ មិនកើតឡើងដោយសារកុសលកម្ម មិនអញ្ចឹងទេ? ហើយកុសលកម្មដែលជាតួបុណ្យហ្នឹង បុណ្យខ្លះក៏ជាបុណ្យដែលមានគេដឹកនាំឲ្យធ្វើ បុណ្យខ្លះក៏មានកម្លាំងខ្លាំងដោយខ្លួនឯង មិនមានការដឹកនាំពីអ្នកដទៃ។ អញ្ចឹងប្រសិនណាបើញាតិញោមកើតមកជាមនុស្សនឹងណា ដោយអំណាចកម្ម គឺបុណ្យនឹងដែលជាអសង្ខារិក គឺបុណ្យណាដែលមិនមានអ្នកដទៃបបួលដឹកនាំ ឬក៏បុណ្យណាដែលមានកម្លាំងខ្លាំងដោយមិនមានបុព្វប្រយោគ ដែលនាំឲ្យផលឲ្យបានកើតជាមនុស្ស អញ្ចឹងបុណ្យបែបហ្នឹងដែលហៅថាមានបដិសន្ធិចិត្តកើតពីកម្មដែលជាអសង្ខារិក។ អញ្ចឹងញាតិញោមរស់នៅជាប្រកដី ក៏ច្រើនតែមានកម្លាំងចិត្តនឹងខ្លាំងដោយខ្លួនឯង បើលោភៈក៏កើតតែលោភៈដែលភាកច្រើនជាអសង្ខារិក មិនមានបុព្វប្រយោគ។ ស្ដាប់បានទេ? មិនបានន័យថាកើតតែលោភៈដែលជាអសង្ខារិកទេ សសង្ខារិកក៏កើតដែរ តែប្រក្រតីគឺចិត្តនឹងវាមានកម្លាំងភាកច្រើនកើតលោភៈដែលជាអសង្ខារិក។ ស្ដាប់បានទេ? ហ្នឹង ឥឡូវឧទាហរណ៍ម្ដងទៀត ឧទាហរណ៍ថាញាតិញោមធ្វើទាន បុណ្យថ្នាក់ទាន ហើយបុណ្យហ្នឹងកម្លាំងបុណ្យហ្នឹងអត់មានអ្នកណាគេមកនាំឲ្យមកធ្វើទានទេ គឺយល់ដឹងជ្រះថ្លាដោយខ្លួនឯងហ្នឹង ឃើញលោកម្ចាស់និមន្តបិណ្ឌបាតតាមមុខផ្ទះ មានសេចក្តីជ្រះថ្លា ដោយសារឃើញលោកមានឥន្ទ្រីសង្រួម ស្ងប់រងាប់ សគុតសគុំ ដាក់បាតទៅជ្រះថ្លា។ ដល់ឧទាហរណ៍ថាបុណ្យដែលកើតឡើងចេញពីការដាក់បាតហ្នឹងឲ្យផល បុណ្យហ្នឹងជាបុណ្យដែលអត់មានអ្នកណាគេមកបបួលឲ្យទៅដាក់បាតទេ គឺជ្រះថ្លាដាក់បាតដោយខ្លួនឯង អញ្ចឹងបុណ្យហ្នឹងឈ្មោះថាជាបុណ្យអសង្ខារិក។ ស្ដាប់បានទេ? អញ្ចឹងស្ដាប់ឲ្យបានមកកលៈនឹងសិនថា បុណ្យដាក់បាតហ្នឹងគឺជាបុណ្យអសង្ខារិក ដោយសារមិនមានបុព្វប្រយោគ គឺអត់មានការបបួលដឹកនាំ អត់មានការរុញច្រាន អត់មានការកំណត់ អត់មានការដាក់អាជ្ញាថាត្រូវនឹងធ្វើទេ គឺកម្លាំងចិត្តបុណ្យហ្នឹងវាខ្លាំងក្លាធ្វើបុណ្យដោយខ្លួនឯង។ ស្ដាប់បានទេ? អាហ្នឹងបុណ្យហ្នឹងជាបុណ្យអសង្ខារិក។ ចឹងបុណ្យហ្នឹងប្រសិនណាបើបុណ្យហ្នឹងញ៉ាំងវិបាកឲ្យកើតឡើងឲ្យញាតិញោមបដិសន្ធិនៅក្នុងកំណើតជាមនុស្សនេះ ឧទាហរណ៍ណាហ្នឹង អញ្ចឹងបដិសន្ធិជាមនុស្សនេះដោយកម្លាំងបុណ្យដែលជាអសង្ខារិកបែបហ្នឹង អញ្ចឹងបុណ្យនឹងឯងដែលជាអសង្ខារិកញ៉ាំងញាតិញោមឲ្យកើតមកជាមនុស្សនឹងឯង នឹងធ្វើឲ្យចិត្តជាប្រកដីរបស់ញាតិញោមមានកម្លាំងខ្លាំង។ ស្ដាប់បានទេ? ចិត្តមានកម្លាំងខ្លាំងហ្នឹងយ៉ាងម៉េច? បើលោភៈកើត គឺច្រើនតែលោភៈដែលជាអសង្ខារិក ហើយចិត្តបើមហាកុសលកើត ក៏ច្រើនតែជាមហាកុសលដែលជាអសង្ខារិកដូចគ្នា ពីព្រោះបដិសន្ធិដោយអំណាចនៃកម្លាំងកម្មដែលជាអសង្ខារិក វាជាបច្ច័យនាំឲ្យចិត្តនឹងមានកម្លាំង។ អញ្ចឹងបើថាអកុសលកើត ក៏ច្រើនតែអកុសលជាអសង្ខារិក បើកុសលកើត ក៏ច្រើនតែជាកុសលជាអសង្ខារិក។ ស្ដាប់បានទេប៉ុណ្ណឹង? ហ្នឹងហើយ អាហ្នឹងទី1។ តោះទី2 កាលកាយចិត្តតា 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 មានសេចក្តីសុខកាយសប្បាយចិត្តរឹងប៉ឹង នឹងមានសេចក្តីសុខកាយសប្បាយចិត្តរឹងប៉ឹង។ ជាធម្មតាញាតិញោមលោភៈកើត តល់តែយើងសុខកាយសบายចិត្តដែរ។ បើក្នុងសម័យកាលណាដែលកាយក៏មិនសូវសុខ ចិត្តនឹងក៏មិនសូវសบาย លោភៈក៏មិនសូវកើតដែរ។ ដោយញាតិញោមធ្លាប់ឆ្លងកាត់សង្គ្រាម រវល់តែពីរឿងភ័យ លោភៈវាអត់ងាយកើតទេ នឹងទៅកើតលោភៈឯណា បើភ័យខ្លាចតែស្លាប់នោះ ខ្លាចតែក្របផ្លោង ខ្លាចតែគេបាញ់ ខ្លាចតែគេយកទៅសម្លាប់ចោល អញ្ចឹងមានតែចិត្តភ័យព្រួយខ្លាចស្លាប់ អញ្ចឹងលោភៈវាអត់សូវកើតទេ ហ្នឹងហើយ ទោសៈកើតច្រើន។ តែប្រសិនបើសម័យកាលណាដែលសម្បូរកាមគុណចម្រើនឡើង សម័យកាលដែលសម្បូរទៅដោយកាមគុណច្រើនណា ដោយសម័យកាលនឹងអញ្ចឹងណា ចង់អីក៏បាន អីក៏បាន អានឹងលោភៈវាច្រើន ងាកឆ្វេងងាកស្ដាំលោភៈ អាម៉េចក៏លោភៈ អង្គុយនៅផ្ទះហ្នឹងក៏តលោភៈ បើកតាទូរស័ព្ទមកហ្នឹងក៏តលោភៈ ចុះមើលគេហូប មើលគេធ្វើរបស់បរិភោគហ្នឹង អូសចុះអូសឡើងទៅឃើញគេធ្វើមកហូបទៅ អូសចុះអូសឡើងទៅឃើញគេហូបមកជូរទៅ ឃើញគេធ្វើអីលក់នៅនេះទៅនៅនោះទៅ អញ្ចឹងលោភៈកើតច្រើនហ្នឹងហើយ។ អញ្ចឹងទី2ហ្នឹងគឺបានន័យថា នៅក្នុងសម័យកាលណាដែលកាយយើងក៏វាសុខស្រួល ខ្ញុំផលមិនបាច់ទេ វាអស់ថ្មណៃហេណា ណែមានមួយទៀតណា។ អញ្ចឹងអឺបញ្ជាក់មកថា សម័យកាលណាដែលកាយក៏សុខ ចិត្តក៏សបាយ នឹងលោភៈកើតច្រើនហ្នឹងហើយ។ ទី3 ខន្តិពហុលតា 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 មានការអត់ធន់ច្រើនចំពោះត្រជាក់និងក្តៅជាដើម។ អ្នកដែលប្រកែអត់ធន់ ទោសៈមិនសូវកើត ប៉ុន្តែលោភៈកើតច្រើន ចឹងមែនទេ? ស្មារតីឧទាហរណ៍ពីរឿងសម្រានក៏ដូចគ្នា បើសិនណាបើគាត់ចេះតែម៉ាស៊ីនត្រជាក់ ចេញតែពីម៉ាស៊ីនត្រជាក់មក ទោសៈកើតច្រើនហើយ បើក្តៅ ចឹងមែនទេ? តចូលទៅម៉ាស៊ីនត្រជាក់ទៅ បានលោភៈកើត អាហ្នឹងអ្នកដែលអត់សូវមានសេចក្តីអត់ធន់ចំពោះត្រជាក់ក្តៅ ដល់ទៅមានប្រកដីអត់ធន់បាន ក្តៅក៏អត់ធន់បាន ត្រជាក់ក៏អត់ធន់បាន ត្រូវខ្យល់តាបន្តិចតិចមកក៏ត្រជាក់ស្រួលហ្នឹងហើយ អាហ្នឹងលោភៈកើតច្រើន។ មិនបានកើតច្រើន ចុះមានអីទៅពិបាក មានចាំបាច់ទៅម៉ាស៊ីនត្រជាក់អីណា មិនអញ្ចឹង ខ្យល់តាបន្តិចមកក៏ល្មមហ្នឹងហើយ ឲ្យបើកតែប្អួយបន្តិចមកក៏លក់ល្មមហ្នឹងហើយ ហើយសម្រាននៅតាណាក៏លក់ល្មមហ្នឹង។ អញ្ចឹងលោភៈហ្នឹងកើតច្រើន ហើយច្រើនតែជាអសង្ខារិកហ្នឹង អត់ចាំបាច់មានបព្វប្រយោគទេលោភៈហ្នឹងណា ហ្នឹងហើយ ព្រោះយើងរៀននេះនៅក្នុងមេតិកាហេតុដែលនាំឲ្យកើតលោភៈដែលជាអសង្ខារិក។ អញ្ចឹងប្រសិនណាបើអ្នកណាដែលមានប្រកដីអត់ធន់ចំពោះតិចក្តៅ អត់ធន់ចំពោះការហត់នឿយ អត់គុណចំពោះការហេវហត់ អញ្ចឹងប្រកដីរបស់គាត់ បើលោភៈកើតគឺច្រើនតែកើតជាអសង្ខារិក អត់មានបព្វប្រយោគ។ ស្ដាប់បានទេញោមមេត? ហ្នឹងហើយ។ ទី4 ពុរិសការេសុទិដ្ឋានិសង្សតា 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 ឃើញអានិសង្សក្នុងកម្មដែលបុរសកប់បីធ្វើ។ បើពាក្យថាកម្មនេះមិនមែនយកតែបុណ្យទេ ស្អីក៏ដោយឲ្យតែកិច្ចការងារណាដែលភាកច្រើនមើលឃើញ គេធ្វើទៅវាមានអានិសង្សណា ដែលហៅថាមនុស្សមានគំនិតវិជ្ជមាន។ និយាយចឹងញាតិញោមឆាប់យល់ទេ? មនុស្សដែលមានគំនិតគិតតែរឿងល្អល្អច្រើនជាងរឿងមិនល្អ ស្ដាប់បានទេ? បានន័យថាមិនសូវគិតអវិជ្ជមានចំពោះអ្នកដទៃទេ។ បើគិតដល់គេ ទោះបីជាគេធ្វើមិនខ្មិច បើកុំតែខុសធ្ងន់ អាល្មមល្មមហ្នឹងក៏គិតឲ្យត្រូវដែរ ញាតិញោមយល់ទេ? ហ្នឹងហើយ មនុស្សអញ្ចឹងមានណា មិនមែនថាអត់ទេណា។ ហ្នឹងហើយ គឺថាទោសតូចអីមកដាច់មកដាហ្នឹង គឺคล้ายទៅជាមិនមានទោស ហើយបើទោសធំ គឺគិតឲ្យមកជាទោសតូច ហ្នឹងហើយ។ ហើយបើថាល្អវិញ អាល្អបន្តិចបន្តួច គឺថាអូល្អធំណាស់ សម្បើមណាស់ ហ្នឹងហើយ។ អញ្ចឹងគឺគំនិតរបស់គាត់ឃើញការងារដែលគេធ្វើទៅគឺវិជ្ជមានអញ្ចឹងតែមក មិនមែនគាត់ចង់ធ្វើអញ្ចឹងឯង គឺបានន័យថាអធិស្រ័យឧបនិស្ស័យគំនិតរបស់គាត់គឺមកអញ្ចឹង ចិត្តរបស់គាត់គឺមកអញ្ចឹង ឃើញតែគេល្អអញ្ចឹង ហ្នឹងហើយ។ អញ្ចឹងបុគ្គលបែបហ្នឹង បើកើតលោភៈក៏ច្រើនតែកើតជាអសង្ខារិកដែរ ដោយសារអី? ដោយសារកម្លាំងចិត្តដែលគាត់មានហ្នឹងវាខ្លាំងក្លាអញ្ចឹង វាខ្លាំងក្លាទៅរករឿងល្អល្អអញ្ចឹង។ បើថាល្អខាងលោភៈហ្នឹង ក៏ច្រើនតែល្អទៅព្រឹបព្រឹបអញ្ចឹង ដោយអត់ចាំបាច់មានបពប្រយោគ មានប្រយោគរុញច្រានទេ គឺកើតឡើងមានកម្លាំងខ្លាំងអញ្ចឹងតែម្ដង។ អេមិនសូវមានចិត្តបាបទេ គឺថាបើកើតបន់ក៏ច្រើនតែកើតបន់ជាអសង្ខារិក ហើយបន់ជាអសង្ខារិកនេះបន់ធំ ហៅថាបន់ធំ គឺបន់ដែលអត់មានអ្នកដឹកនាំហ្នឹងហើយ ពីព្រោះកម្លាំងចិត្តបន់ហ្នឹងវាខ្លាំង បានកើតជាអសង្ខារិក។ ហើយបើកើតចិត្តបាប ចិត្តលោភៈហ្នឹងក៏ខ្លាំងអញ្ចឹងដែរ ហ្នឹងហើយ គឺកើតមកអសង្ខារិក ហើយអសង្ខារិកហ្នឹងហើយជាបាបដែលខ្លាំង បាបធ្ងន់ គឺបាបអសង្ខារិក ពីព្រោះចិត្តបាបហ្នឹងវាមានកម្លាំងខ្លាំង ឈ្មោះថាមានកម្លាំងខ្លាំង បានន័យថាអត់ចាំបាច់មានអ្នកណាគេមកដឹកនាំ អត់ចាំបាច់មានអ្នកណាគេមករុញច្រានទេ គឺកើតមកអញ្ចឹងតែម្ដង ស្ដាប់បានទេ? ហ្នឹងហើយ ស្ដាប់បានទេញោមម៉ែកញោមមេតណា? តោះ ទី5 កម្មបសុតតា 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 មានភាពជំនាញក្នុងការងារដែលធ្វើ ហ្នឹងហើយ ការងារអីក៏ដោយ បើថាជំនាញហើយទៅវាស្រួលរលូន ចាំបាច់មានអ្នកណាគេមកប្រាប់ ចាំបាច់មានអ្នកណាគេមកដឹកនាំ ចាំបាច់មានអ្នកណាមករុញច្រានអត់ទេ។ អ្វីក៏ដោយ កិច្ចការងារកាលណាតែស្ទាត់ជំនាញហើយគឺទៅរលូន ហើយបើថាស្ទាត់នៅក្នុងរឿងសបាយហើយក៏ទៅរលូន លោភៈកើតអសង្ខារិក អត់ចាំបាច់មានអ្នកណាគេមកប្រាប់ថាផ្លូវទៅសបាយហ្នឹងទៅផ្លូវតាមនេះឯង មានចាំបាច់ណាមកប្រាប់ទេ? អត់ទេ ហ្នឹងហើយ។ បើថាបួស4 10 20ឆ្នាំមិនសូវស្គាល់ផ្លូវសបាយ ទៅមិនសឹកភ្លាមភ្លាមគេនាំ ហ្នឹងហើយ តែបន្ទាប់ពីគេនាំហើយតែស្គាល់ផ្លូវច្បាស់ ទៅខ្លួនឯងទៅរកសបាយខ្លួនឯង ទៅរកសបាយខ្លួនឯងហ្នឹងវាស្ទាត់ ដល់ស្ទាត់បានទៅរកសបាយខ្លួនឯងកើត មិនអញ្ចឹងទេ? ហ្នឹងហើយ ដល់ទៅស្ទាត់ហើយលោភៈហ្នឹងអសង្ខារិក ហ្នឹងហើយ ស្ដាប់បានទេ? ហ្នឹងងាយងាយ ប៉ុន្មានចឹងទាំងអស់ទេណា ហ្នឹងហើយ។ អ្នកខ្លះទៅក៏សឹកទៅល្អល្អះរបស់គេអញ្ចឹងដែរ មិនសតតែសឹកទៅក៏យ៉ាប់ទាំងអស់ទេ ហើយជាធម្មតាទេញាតិញោម រឿងអ្នកបួសក៏មានបួសល្អបួសមិនល្អ ហ្នឹងហើយ សឹកទៅហ្នឹងក៏មានសឹកល្អសឹកមិនល្អ មិនមែនមកពីបួសហើយសឹកទៅវិញបានមិនល្អ មិនមែនទេ គឺមកពីអញ្ចឹង មកពីបុគ្គលរៀងខ្លួនហ្នឹងអញ្ចឹងហើយ។ អ្នកដែលមិនបានបួសហ្នឹងក៏តែអញ្ចឹង អ្នកដែលមិនបានបួសក៏មិនប្រកាសថាល្អទាំងអស់ឯណា មានល្អមានមិនល្អ ហ្នឹងហើយ។ ហើយទេវតតអីនោះបួសធ្វើអនន្តរិយកម្ម ប៉ុន្តែដោយសារតែបានបួសបានឧបនិស្ស័យ អនាគតបានទៅជាព្រះបច្ចេកពុទ្ធ ពនាមអដ្ឋិសរៈ មកពីរឿងបានបួស ទោះបីជាបាបមកកកោកក្តីក៏ដោយ ប៉ុន្តែក៏ដោយសារបានទៅជាឧបនិស្ស័យជាព្រះបច្ចេកពុទ្ធ ហ្នឹងហើយ។ អញ្ចឹងព្រះអង្គឲ្យបួសទៅ ហ្នឹងហើយ ឲ្យបួសទៅ។ ឲ្យបានជាឧបនិស្ស័យជាព្រះបច្ចេកពុទ្ធអញ្ចឹងបានថារឿងបួសទោះបីជាពេលខ្លះក៏ខូចបួសទៅមិនល្អអីអញ្ចឹងប៉ុន្តែជួនកាលបានជាឧបនិស្ស័យប្រសិនណាបើបួសទៅហើយគេហៅថាសម្របរោមសម្លបរោមហ្នឹងគឺមិនរឹងរូសទោះបីជាខូចប៉ុន្តែខូចមិនរឹងរូសហ្នឹងហើយងាយស្រួលឲ្យគ្រូបាអាចារ្យព្រៀនបដៅបានហើយដល់ទៅដាក់តិចឲ្យគ្រូបាអាចារ្យបដៅបានទោះបីខូចខលម្ដេចម្ដាបានឧបនិស្ស័យល្អអនាគតទៅបានតន់ព្រះសម្មាសម្ពុទ្ធអង្គណាមួយខូចខលម្ដេចម្ដាព្រះអង្គសំដែងធម៌ទៅយល់បដិបត្តិបានគង់នឹងបានសម្រេចសច្ចធម៌ហ្នឹងសម្រេចគុណធម៌ចាក់ធ្លុះសច្ចធម៌សម្រេចគុណធម៌ណានេះមួយស្ដាប់បានទេអញ្ចឹងហ្នឹងហើយតោះទី6ទី6ឧតភោជនេតិសប្បាយៈលាភោឧតភោជនេតិសប្បាយៈលាភោញាតិញោមព្យាយាមអានតាមអាត្មាហ្នឹងទោះបីជាវាមកឃ្លាវែងអញ្ចឹងមែនប៉ុន្តែមួយទៅឆាប់អានបានឧតភោជនេតិសប្បាយៈលាភោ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 បានទទួលអាកាសធាតុល្អនិងអាហារមានឲ្យជារសជាដើមនេះនោះហ្នឹងហើយមានជាផងឲ្យជារសជាដើមទៅនៅមានទៀតហ្នឹងហើយអញ្ចឹងជីវិតរស់នៅជាប្រក្រតីរបស់យើងណាបើសិនណាបើរស់នៅក្នុងប្រទេសណាដែលមានអាកាសធាតុល្អមានអាហារហូបគ្រប់គ្រាន់អាហារហ្នឹងក៏សម្បូរទៅដោយជីវជាតិហ្នឹងហើយដូចស្រុកខ្លះអីចឹងអាកាសធាតុល្អអាហាររបស់គេក៏ល្អអាហារធម្មជាតិហ្នឹងហើយផ្ទះសម្បែងរស់នៅហ្នឹងក៏សមរម្យអញ្ចឹងវាអត់សូវខ្វល់ច្រើនដល់អត់សូវខ្វល់ច្រើនមិនមែនជួនកាលប៉ុនកើតច្រើនទេណាហ្នឹងហើយបើមិនបានរៀនធម៌សិក្សាធម៌អីទេលោភៈកើតច្រើនចឹងស្រុកមនុស្សដែលលោភៈកើតច្រើនគឺនៅស្រុកណាដែលសបោកាមគុណនឹងអាកាសធាតុល្អអាហារហូបចុកគ្រប់គ្រាន់ផ្ទះសម្បែងស្នាក់នៅក៏ល្អប្រណិតឬក៏បើមិនបានប្រណិតទេក៏សមរម្យរស់នៅមានក្រុមគ្រួសារជួបជុំគ្នាល្មមសមរម្យហើយមិនសូវជាមានបញ្ហាច្រើនចឹងរស់នៅលោភៈកើតច្រើនហ្នឹងហើយតែមិនសូវខ្វល់ខ្វាយអីទេលោភៈកើតច្រើនហើយចឹងលោភៈកើតច្រើនហើយច្រើនតែលោភៈដែលជាអសង្ខារិកទៀតគឺលោភៈណាដែលអត់មានការរុញច្រានពីប្រយោគខាងដើមទេស្ដាប់បានទេចឹងហ្នឹងហើយអានឹងចប់ហើយយើងទៅមើលខាងដើមត្រង់លោភៈមូលចិត្ត8ដួងវិញដើម្បីឲ្យយើងពិនិត្យមើលថាតើលោភៈដួងទី1នឹងយ៉ាងម៉េចដួងទី2នឹងយ៉ាងម៉េចដួងទី3នឹងយ៉ាងម៉េចរហូតដល់ដួងទី8នឹងយ៉ាងម៉េចថ្ងៃមុននិយាយបានខ្លះហើយប៉ុន្តែក្រែងតញាតិញោមភ្លេចអស់ទៅទៀតទៅហ្នឹងហើយទំព័រទី32ទំព័រទី32ទំព័រទី32តោះយើងសូត្រទី1សិនសោមនសាសាហកតាំងតថេកតៈសម្បយុត្តតាំងអសង្ខារិកៈមេកាំងចិត្តដែលកើតឡើងព្រមដោយសោមនស្សវេទនាប្រកបដោយការយល់ខុសមិនមានការដឹកនាំមួយដួងអញ្ចឹងយើងមើលដួងទី1នឹងសិនអញ្ចឹងដួងទី1នឹងមានលក្ខណៈ3យ៉ាង ទី1 វេទនាគឺប្រកបដោយសោមនស្សវេទនា ទី2 ទិដ្ឋិគឺប្រកបដោយមិច្ឆាទិដ្ឋិ ទី3 មិនមានការដឹកនាំ មិនមានការដឹកនាំជាអសង្ខារិក។ អញ្ចឹងដួងឲ្យតែលោភៈមូលចិត្តណាដែលមានលក្ខណៈ3យ៉ាងហ្នឹង អាហ្នឹងជាដួងទី1។ ស្ដាប់បានទេ? លោភៈដែលមានលក្ខណៈ3យ៉ាង ហៅថាលោភៈដួងទី1។ លក្ខណៈ3យ៉ាងហ្នឹង ទី1 សោមនស្សវេទនា ទី2 ប្រកបដោយមិច្ឆាទិដ្ឋិ ទី3 មិនមានការដឹកនាំ។ បើយើងនិយាយតាមពាក្យបច្ចេកទេសអភិធម្ម ទី1 ប្រកបដោយសោមនស្សវេទនា ទី2 ទិដ្ឋិកតៈសម្បយុត្ត ទិដ្ឋិកតៈសម្បយុត្តគឺប្រកបដោយមិច្ឆាទិដ្ឋិ ទី3 អសង្ខារិក អសង្ខារិកគឺមិនមានបពៈប្រយោគ។ ចឹងលោភៈនឹងចេះ ឧទាហរណ៍ថា ញាតិញោមមានប្រកដីចូលចិត្តផ្កា ក្លិនផ្កា ឧទាហរណ៍ថាក្លិនផ្កា ផ្កាអីគេយកដាក់ទឹកពេលយប់ឡើង អាតូចតូចប៉ុននេះ ផ្កាកវ៉ាន់នេះ ហ៎ ផ្កាកវ៉ាន់នេះប៉ុននេះតូចតូច ដាក់ខ្តិលទឹកក្បាលតនេកហ្នឹង។ ឧទាហរណ៍តែញាតិញោមចូលចិត្តក្លិនផ្កា អញ្ចឹងដល់ទៅចូលចិត្តក្លិនផ្កា ល្ងាចឡើងស្វែងរកផ្កាដើម្បីបានដាក់ខ្តិលទឹកដាក់ក្បាលតនេកឲ្យបានក្រអូប គ្រាន់តែបានក្លិនក្រអូបអញ្ចឹងមក ក្រអូបឈ្ងុយឈ្ងប់ពេញចិត្ត ចូលចិត្តជាប់ចម្ពាក់នឹងក្លិនក្រអូប ចិត្តអីហ្នឹង? ចិត្តជាលោភៈ។ អដល់អញ្ចឹងយើងវិនិច្ឆ័យទៅទៀត ឧទាហរណ៍ថាគាត់អត់បានរៀនធម៌ អត់បានយល់ធម៌អីទេ គាត់យល់ឃើញថាជាធម្មតារបស់មនុស្ស កាលណាតែចូលចិត្តអីធ្វើអញ្ចឹងទៅ ហើយវាអត់មានបាបមានបុណ្យអីនឹងរឿងថាលោភៈមិនលោភៈ ជាប់ចម្ពាក់មិនជាប់ចម្ពាក់អីទេ គាត់យល់អញ្ចឹង យល់អញ្ចឹង មិច្ឆាទិដ្ឋិឬសម្មាទិដ្ឋិ? ហ្នឹងហើយ មិច្ឆាទិដ្ឋិ អត់ជឿបុណ្យ អត់ជឿបាប អត់ជឿគុណទោសអីទេ គឺថាពេញចិត្តអីគឺធ្វើនឹងទៅ តាមបានណា។ អញ្ចឹងចិត្តគាត់ជាមិច្ឆាទិដ្ឋិ។ អញ្ចឹងយើងមើលមកមើលលោភៈរបស់យើង ហើយយើងទៅពិចារណាទៅដល់ឧទាហរណ៍មិញផង។ ឧទាហរណ៍មិញយើងមកមើលថា ទី1 លោភៈមូលចិត្តទី1នេះប្រកបដោយវេទនាអីគេ? សោមនស្ស។ អញ្ចឹងយើងទៅមើលឧទាហរណ៍មិញហ្នឹង គាត់ពេញចិត្តសោយសេចក្តីសុខដែលទេ ពេលដែលធំក្លិនក្រអូបផ្កាណា សុខ អាសុខតាមផ្លូវចិត្ត សោយអារម្មណ៍ជាសុខតាមផ្លូវចិត្តហ្នឹងជាសោមនស្សវេទនា។ អទិដ្ឋិកតសម្បយុត្តប្រកបដោយមិច្ឆាទិដ្ឋិ គាត់មិញមិច្ឆាទិដ្ឋិឬសម្មាទិដ្ឋិ? មិច្ឆាទិដ្ឋិ។ អញ្ចឹងចូលបានពីរណា។ អចិត្តគាត់មិញហ្នឹង លោភៈដែលកើតព្រោះធំក្លិនក្រអូបផ្កាហ្នឹង គេរុញច្រានមានបពៈប្រយោគឬក៏មិនមាន? អត់មានទេ គឺអធិស្រ័យចូលចិត្តអញ្ចឹងហ្មងហ្នឹង អាហ្នឹងជាអសង្ខារិក។ អញ្ចឹងសរុបមក បើចូល3ចំណុចហ្នឹង ដួងទីប្រមាណលោភៈហ្នឹង? ដួងទី1។ អញ្ចឹងយល់បានណា ហ្នឹងហើយ។ តោះទៅទៀត ដួងទី2 ទី2 ឆ្លងតពោ32 33 សោមនស្សសហកតាំងទិដ្ឋិកតៈសម្បយុត្តតាំងសសង្ខារិកៈមេកាំង ចិត្តដែលកើតឡើងព្រមដោយសោមនស្សវេទនា ប្រកបដោយការយល់ខុស មានការដឹកនាំមួយដួង ហ្នឹងហើយ។ ចឹងអាត្មាភាពឧទាហរណ៍មិញដដែលណា ឧទាហរណ៍ថា គាត់ឈ្មោះក គាត់ចូលចិត្តក្លិនផ្កាអញ្ចឹងដូចគ្នា ហើយពេលណាដែលបានក្លិនផ្កាមក គាត់មានក្តីសុខហ្នឹងហើយ គាត់មិនយល់ថាការជាប់ចម្ពាក់ការហួងហែងនឹងវាជាទោសអីទេ អាហ្នឹងជាមិច្ឆាទិដ្ឋិណា ហ្នឹងហើយ។ គ្រាន់តែថា លោភៈដែលកើតឡើងជាប់ចម្ពាក់ក្នុងផ្កា ក្នុងក្លិនផ្ការបស់គាត់ហ្នឹង គឺមានបុព្វប្រយោគ ឧទាហរណ៍ថាគាត់នឹងឯងមិនត្រូវកើតលោភៈទេ ស្រាប់តែមានគេនឹងមកនឹងដឹកនាំបបែបបួលគាត់នឹងឲ្យនឹងបានធុំក្លិនផ្កាម្យ៉ាងផ្សេងដតី ក្រៅអំពីផ្កាដែលគាត់នឹងឯងធ្លាប់បានធុំក្លិនហើយហ្នឹងហើយ។ ចឹងទៅអាមានការបបួលដឹកនាំ មានការរុញច្រានពីអ្នកដតី ចិត្តនឹងវាជាស័កសង្ខារិក។ ចឹងយើងចូលទៅមើល ចឹងលក្ខណៈនៃលោភៈដួងទី2នេះ ទី1 វេទនាជាសោមនស្ស ចឹងគាត់នឹងសោមនស្ស។ ទី2 ទិដ្ឋិកតៈសម្បយុទ្ធ គាត់ប្រកបដោយមិច្ឆាទិដ្ឋិដែរទេ? មិច្ឆាទិដ្ឋិ ហើយជាសសង្ខារិកឬអសង្ខារ? ហ្នឹងហើយ សសង្ខារ ពីព្រោះតែមានការរុញច្រានពីអ្នកដតី។ អញ្ចឹងលោភៈហ្នឹងដួងទីណា? ដួងទី2 ហ្នឹងហើយ។ តោះ ជាប់ហើយ ទៅទី3 សោមនសាសហកតាំងទិដ្ឋិកតវបយុត្តតាំងអសង្ខារិកៈមេកាំង ចិត្តដែលកើតឡើងព្រមដោយសោមនស្សវេទនា មិនប្រកបដោយមិច្ឆាទិដ្ឋិ មិនប្រកបដោយការយល់ខុស មិនមានការដឹកនាំមួយដួង ហ្នឹងហើយ។ អញ្ចឹងឧទាហរណ៍រឿងផ្កាមិញនឹងដដែល ប៉ុន្តែក្នុងលក្ខណៈមួយថាគាត់នឹងជាអ្នកកាន់ពុទ្ធសាសនា មានការយល់ដឹងថាបាបនឹងយ៉ាងណា បុណ្យនឹងយ៉ាងណា យល់ថាការជាប់ជំពាក់លោភៈនឹងមានទោស នៅតែយល់អញ្ចឹង តែគ្រាន់តែថាអនុស័យកិលេសមិនតាន់បានលះ ដោយសារអរិយមគ្គមិនតាន់កើតឡើង អញ្ចឹងលោភៈនឹងនៅតែកើត ប៉ុន្តែគាត់នៅតែមានការយល់ឃើញថា បើលោភៈកើត លោភៈជាអកុសល ជាបាប ហ្នឹងនៅមានសេចក្តីយល់ឃើញត្រូវបែបហ្នឹង។ អញ្ចឹងចិត្តគាត់ជាសមាទិដ្ឋិ បើជាសមាទិដ្ឋិគឺមិនប្រកបដោយមិច្ឆាទិដ្ឋិហ្នឹង។ យើងទៅមើលដួងទី3 ដួងទី3 វេទនាជាសោមនស្សវេទនា។ អញ្ចឹងបើគាត់មានប្រកដីពេញចិត្តនឹងក្លិនផ្កា ពេលណាដែលបានក្លិនផ្កាជាទីពេញចិត្ត វាសោយអារម្មណ៍ជាសុខ ហ្នឹងសោយអារម្មណ៍ជាសុខដោយបានស្រូបក្លិនផ្កាហ្នឹងហើយ។ ជាទិដ្ឋិកតៈសម្បយុទ្ធឬវបយុទ្ធ? សម្បយុទ្ធឬវបយុទ្ធ? ឧទាហរណ៍មិញណា ឧទាហរណ៍ពីរឿងកត់ទី3 ឧទាហរណ៍ទី3មិញនេះ សម្បយុទ្ធឬវបយុទ្ធ? ហ្នឹងហើយ វបយុទ្ធ ពីព្រោះគាត់មានសមាទិដ្ឋិ ហ្នឹងហើយ។ មិនបានន័យថាលោភៈហ្នឹងមានសមាទិដ្ឋិកើតរួមជាមួយណា មិនទេ សមាទិដ្ឋិជាកុសល លោភៈជាអកុសល ហ្នឹងគ្រាន់តែថានៅក្នុងខណៈដែលលោភៈកើតហ្នឹង មិច្ឆាទិដ្ឋិមិនកើត ទិដ្ឋិចេតសិកហ្នឹងមិនកើតរួមជាមួយ ស្ដាប់ឲ្យតន់ណា។ មិនមែនបានន័យថាលោភៈកើតហ្នឹង សសម្មាទិដ្ឋិកើតរួមជាមួយនឹងលោភៈដែរ ស្រេចអាហ្នឹងយល់ខុសវិញហ្នឹង។ គឺបានន័យថាក្នុងខណៈដែលលោភៈមូលចិត្តកើត តែទិដ្ឋិចេតសិកមិនកើត អាហ្នឹងហើយគេហៅថាលោភៈមូលចិត្តដែលជាទិដ្ឋិកតៈវបយុទ្ធ ហ្នឹងហើយ។ ឲ្យតែនៅក្នុងខណៈដែលលោភៈកើត តែមិនមានមិច្ឆាទិដ្ឋិនៅក្នុងនឹងជាមួយទេ តែមិនមែនបានន័យថាមានសមាទិដ្ឋិទេ បានន័យថាមិច្ឆាទិដ្ឋិក៏មិនមាន សមាទិដ្ឋិក៏មិនមាន អាហ្នឹងគេហៅថាលោភៈដែលជាទិដ្ឋិកតៈវបយុទ្ធ ស្ដាប់បានទេអញ្ចឹង? ហ្នឹងហើយ។ បើមិនមានបុព្វប្រយោគជាអសង្ខារឬសសង្ខារ? មិនមានបុព្វប្រយោគជាអសង្ខារិកឬសសង្ខារិក? ហ្នឹងហើយ អសង្ខារិក។ អញ្ចឹងបើគ្រប់3ចំណុចហ្នឹង លោភៈដួងទីប្រមាណ? ដួងទីម៉ានប្រកបដោយសោមនស្សវេទនា មិនប្រកបដោយមិច្ឆាទិដ្ឋិ ជាអសង្ខារិក ដួងទីម៉ាន ដួងទី3។ តោះ ដួងទី4 សោមនស្សៈសហកតាំងតថេកតាវបយុត្តតាំងសសង្ខារិកៈមេកាំង ចិត្តដែលកើតឡើងព្រមដោយសោមនស្សវេទនា មិនប្រកបដោយការយល់ខុស មានការដឹកនាំមួយដួង ហ្នឹងហើយ។ អញ្ចឹងឲ្យទៅលោភៈ ញាតិញោមចំណាំមើលតែ3ចំណុចហ្នឹងទៅ ដើម្បីវិនិច្ឆ័យទៅលើលោភៈដួងណាដួងណា អញ្ចឹងណា ហ្នឹងហើយ។ អញ្ចឹងឧទាហរណ៍ ក្លិនផ្កានឹងដូចគ្នានឹង ពេលណាដែលគាត់បានស្រូបក្លិនផ្កាក្អូបជាទីពេញចិត្ត លោភៈកើត សោយអារម្មណ៍ជាសុខតាមផ្លូវចិត្ត អាហ្នឹងជាសោមនស្សៈវេទនា។ បើក្នុងខណៈហ្នឹងមិច្ឆាទិដ្ឋិមិនកើត អាហ្នឹងជាទិដ្ឋិកតៈវិបយុត្តឬសម្បយុត្ត មិនមានមិច្ឆាទិដ្ឋិកើតរួម វិបយុត្តឬសម្បយុត្ត ញោមមេត វិបយុត្តឬសម្បយុត្ត នៅខាងក្រោយ អញ្ចឹងបើមិនមានមិច្ឆាទិដ្ឋិកើតរួមជាមួយ ជាវិបយុត្តណា។ ចាំមកថា វិបយុត្តអត់មានមិច្ឆាទិដ្ឋិ សម្បយុត្តមានមិច្ឆាទិដ្ឋិ វិបយុត្តអត់មាន សម្បយុត្តមាន វិបយុត្ត សម្បយុត្ត ហ្នឹងហើយ។ អហ្នឹងហើយ អអសង្ខារិក អសង្ខារិកអត់មានបុព្វប្រប្រយោគ សសង្ខារិកមានបុព្វប្រយោគ អសង្ខារិកអត់មានអីគេ អត់មានបុព្វប្រយោគ សសង្ខារិកមានបុព្វប្រយោគ អសង្ខារិកមិនមានបុព្វប្រយោគ សសង្ខារិកមានបុព្វប្រយោគ។ ចឹងដួងទី4នេះជាអសង្ខារិកឬសសង្ខារិក? ដួងទី4 ដួងទី4 ដួងទី4ជាអសង្ខារិកឬសសង្ខារិក? សសង្ខារិក។ អញ្ចឹងបានន័យថា លោភៈនឹងកើតមានបុព្វប្រយោគឬមិនមាន? អាសសង្ខារមានឬមិនមាន? មាន ហ្នឹងហើយ។ អញ្ចឹងដួងទី4ហ្នឹងគឺមានបុព្វប្រយោគ គឺបានន័យថាមិនមែនកើតឡើងដោយខ្លួនឯងមានកម្លាំងទេ គឺមានការរុញច្រាន ហ្នឹងហើយ។ ស្ដាប់បានទេ? អញ្ចឹងដួងទី4ហ្នឹងណា អូខេណា ទៅទៀតហើយ ដួងទី5 ឧបេក្ខាសហកតាំងទិដ្ឋេកតៈសម្បយុត្តតាំង អសង្ខារិកៈមេកាំង ចិត្តដែលកើតឡើងព្រមដោយឧបេក្ខាវេទនា ប្រកបដោយការយល់ខុស មិនមានការដឹក ហ្នឹងហើយ។ អញ្ចឹងដួងទី5នេះ វេទនាជាឧបេក្ខា។ ឧបេក្ខាហ្នឹងបានន័យថាការសោយអារម្មណ៍យ៉ាងកណ្ដាល សោមនស្សក៏មិនមែន តោមនស្សក៏មិនមែន សោយយ៉ាងម៉េចកណ្ដាលហ្នឹង? ឧទាហរណ៍ថា បើនិយាយពីរឿងផ្កាខាងដើមមិញអាតដែលថ្ងៃណាក៏ក្លិនផ្កានឹងថ្ងៃណាក៏ក្លិនផ្កានឹងពេញចិត្តដែរជាប់ជំពាក់ចូលចិត្តក្លិនផ្កានឹងប៉ុន្តែតដែលទៅវាទៅជាធម្មតាស្ដាប់បានទេដល់ទៅអ្វីជាទៅជាធម្មតាជួនកាលក៏សោមនស្សជួនកាលក៏ជាឧបេក្ខាដែលជាឧបេក្ខាហ្នឹងវាបានន័យថាមិនទៅសោយអារម្មណ៍ជាសុខអីតាមផ្លូវចិត្តព្រោះបានស្រូបក្លិនហ្នឹងប្រហែលនេះថាធម្មតាយល់ពេលហ្នឹងណាហ្នឹងធម្មតាអញ្ចឹងអាធម្មតាហ្នឹងជាឧបេក្ខាវេទនីហើយប្រសិនណាបើនៅក្នុងខណៈហ្នឹងដែលស្រូបក្លិនផ្កាហ្នឹងគាត់យល់ឃើញថាមានការយល់ឃើញថានេះមិនមែនជាបាបអីទេជាធម្មតានៃការរស់នៅរបស់មនុស្សអាហ្នឹងជាការយល់ខុសអញ្ចឹងទិដ្ឋិកតសម្បយុត្តឬវិបយុត្តសម្បយុត្តឬវិបយុត្តសម្បយុត្តហើយបើមានកម្លាំងដោយខ្លួនឯងលោភៈនឹងអត់មានការរុញច្រានទេអត់មានបព្វប្រយោគទេអសង្ខារិកឬសសង្ខារិកនឹងអសង្ខារិកអញ្ចឹងសរុបមកបើប្រកបដោយបេខាវេទនាប្រកបដោយមិច្ឆាទិដ្ឋិមិនមានបព្វប្រយោគដួងទីប្រមាណដួងទី5ហ្នឹងហើយកំពុងរៀនដួងទី5បើថាឆ្លើយដួងទី6ទៀតស្រេចមែនតើកំពុងតែរៀនប្រាប់ដួងទី5ហើយដល់ពេលឆ្លើយតែដួងទី6រស់នឹកឆ្លើយដួងទីប្រមាណមិនឃើញទេហ្នឹងហើយតោះដួងទី6អានេះទី6ហ្នឹងណាឧបេក្ខាសហកតាំងទិដ្ឋិកតសម្បយុត្តតាំងសសង្ខារិកៈមេកាំងចិត្តដែលកើតឡើងព្រមដោយឧបេក្ខាវេទនាប្រកបដោយការយល់ខុសមានការដឹកមានការដឹកនាំទី6ហ្នឹងហើយឥឡូវយើងវិនិច្ឆ័យឧទាហរណ៍ថារឿងគាត់ស្រូបក្លិនផ្កាហ្នឹងវាដដែលទៅចិត្តហ្នឹងវាសោយអារម្មណ៍យ៉ាងកណ្ដាលវិញហ្នឹងហើយវេទនាហ្នឹងសោយអារម្មណ៍យ៉ាងកណ្ដាលអញ្ចឹងឧបេក្ខាឬសោមនស្សសោយអារម្មណ៍យ៉ាងកណ្ដាលឧបេក្ខាឬសោយមនស្សឧបេក្ខាបើគាត់មានការយល់ខុសទិដ្ឋិកតសម្បយុត្តឬវិបយុត្តសម្បយុត្តហើយបើមានបព្វប្រយោគអសង្ខារិកឬសសង្ខារិកហ្នឹងហើយសឬអសហ្នឹងអញ្ចឹងសរុបមកដួងទីប្រមាណដួងទី6តោះទី7ទី7ហើយណាហ្នឹងហើយឧបេក្ខាសហកតាំងទិដ្ឋិកតវិបយុត្តតាំងអសង្ខារិកៈមេកាំងចិត្តដែលកើតឡើងព្រមដោយឧបេក្ខាវេទនាមិនប្រកបដោយការយល់ខុសនឹងឧទាហរណ៍ដដែលទេខុសគ្នាត្រង់កន្លែងណាទី6និងទី7ឧបេក្ខាដូចគ្នាដូចគ្នាទិដ្ឋិកតសម្បយុត្តដួងទីប្រមាណទី6ទី7ទិដ្ឋិកតវិបយុត្តដួងទី6អសង្ខាឬសសង្ខាសសង្ខាដួងទី7អសង្ខាហ្នឹងហើយអញ្ចឹងឧទាហរណ៍ដដែលថាស្រូបក្លិនផ្កាហ្នឹងការសោយអារម្មណ៍ហ្នឹងយ៉ាងកណ្ដាលហើយទិដ្ឋិកតវិបយុត្តបានន័យថាមិនប្រកបដោយមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិក៏មិនមានសម្មាទិដ្ឋិក៏មិនមានគឺអត់មានទិដ្ឋិកើតរួមជាមួយឯក្នុងខណៈហ្នឹងហ្នឹងហើយចិត្តហ្នឹងមានកម្លាំងខ្លាំងក្លាកើតឡើងដោយ ខ្លួនឯង មិនមានបុព្វប្រយោគ។ សរុបមកដួងទី7 ដួងទី6 តាទី8 ឧបេក្ខាសហកតាំង ទិដ្ឋិកតា វិបយុត្តតាំង សសង្ខារិកៈមេកាំង ចិត្តដែលកើតឡើងព្រមដោយឧបេក្ខា តនីមិនប្រកបដោយការយល់ខុស មានការដឹកនាំមួយដួង។ ទី7 ទី8 ខុសគ្នាកន្លែងណាខ្លះ? ខុសគ្នាប្រហែលចំណុច អាខុសគ្នា អ្នកណាទៅថាខុសគ្នាមួយចំណុចលើកដៃ។ ទី7 និងទី8 ខុសគ្នាប្រហែលចំណុច? មួយចំណុចហ្នឹងហើយ។ ខុសគ្នាមួយចំណុចហ្នឹងត្រង់ណា? អឺចឹងយល់បាត់ហើយ មិនចាំបាច់បញ្យល់អីហ្នឹងហើយ ហ្នឹងហើយ។ ចឹងសរុបមកជាប់លោភៈ យើងនៃសោតក្រោមនេះបន្តិចទៀត។ អ៊ីមានិង អដ្ឋបេ លោភៈសហកតៈ ចិត្តតានិ នាមៈ ចិត្តទាំង8ដួងនេះ ឈ្មោះថាចិត្តដែលកើតព្រមដោយលោភៈ លោភៈមូលចិត្តហ្នឹងហើយ។ អញ្ចឹងឈ្មោះលោភៈហ្នឹង ញាតិញោមអាចហៅបានពីរឈ្មោះ លោភៈមូលចិត្តក៏បាន លោភៈសហកតចិត្តក៏បាន។ ញាតិញោមមើលនៅក្នុងបាលី លោភៈសហកតចិត្តតានិ ឃើញទេ? ហ្នឹងហើយ លោភៈសហកតចិត្តតានិ។ អញ្ចឹងយើងអាចហៅលោភៈសហកតចិត្តក៏បានដែរ ហ្នឹង លោភៈសហកតចិត្តក៏បាន លោភៈមូលចិត្តក៏បាន។ ហើយលោភៈសហកតចិត្តហ្នឹង ញាតិញោមអត់ដែលហៅទេ ហើយសួរបានឈ្មោះមកពីណា? ថាបានឈ្មោះមកពីអភិធម្មត្តសង្កហៈ គម្ពីរដើម គម្ពីរបល័យ ឃើញលោកដាក់នៅបល័យ លោភៈសហកតចិត្តតានិ ឃើញអត់? ហ្នឹងហើយ អាហ្នឹងហើយ គម្ពីរដើមហ្នឹង គម្ពីរដើមបល័យហ្នឹង ហ្នឹងហើយ។ អញ្ចឹងឈ្មោះដើមគឺលោភៈសហកតចិត្តហ្នឹង លោភៈសហកតចិត្តតានិហ្នឹង លោភៈសហកតចិត្ត និយាយទៅដូចតែគ្នាទេ។ លោភៈសហកតចិត្តហ្នឹងប្រែថាចិត្តប្រកបដោយលោភៈ ដល់ទៅលោភៈមូលចិត្ត គឺចិត្តដែលមានលោភៈមូលហ្នឹង វាន័យដូចតែគ្នា ខុសតែឈ្មោះ។ មានលោភៈមូល ទោសៈមូល មោហៈមូល ហ្នឹងហើយ បានតា។ តើយើងសូត្រឡើងវិញទាំង8ដួង ញាតិញោម។ បើកមកទំព័រ32វិញមក បើមកទំព័រ32វិញ ខាងចុងទំព័រហ្នឹង លោភៈមូលចិត្ត8ដួងហ្នឹង។ លោភៈមូលចិត្ត8ដួង សោមនសៈសហកតាំង ទិដ្ឋិកតៈ សម្បយុតាំង អសង្ខារិកមេកាំង ចិត្តដែលកើតឡើងព្រមដោយសោមនស្សវេទនា ប្រកបដោយការយល់ខុស មិនមានការដឹកនាំមួយដួង។ សោមនស្សសហកតាំង ទិដ្ឋិកតៈ សម្បយុតាំង សសង្ខារិកមេកាំង ចិត្តដែលកើតឡើងព្រមដោយសោមនស្សវេទនា ប្រកបដោយការយល់ខុស មានការដឹកនាំមួយដួង។ សោមនស្សសហកតាំង ទិដ្ឋិកតវិបយុតាំង អសង្ខារិកមេកាំង ចិត្តដែលកើតឡើងព្រមដោយសោមនស្សវេទនា មិនប្រកបដោយការយល់ខុសសោមៈដល់សាសាហកតាំងតថេកតាវបយោតាំងសង្ខារិកមេកាំងមានការដឹកនាំមួយដួងឧបេក្ខាសាហកតាំងតថេកតសម្បយោតាំងអសង្ខារិកមេកាំងចិត្តដែលកើតឡើងឧបេក្ខាសាហកតាំងតថេកតសម្បយោតាំងសង្ខារិកមេកាំងចិត្តដែលកើតឡើងព្រមដោយឧបេក្ខាវេទនាប្រកបដោយការយល់ខុសមានការដឹកនាំមួយដួងឧបេក្ខាសាហកតាំងចិត្តដែលកើតឡើងព្រមដោយឧបេក្ខាវេទនាមិនប្រកបដោយការយល់ខុសមិនមានការដឹកនាំមួយដួងឧបេក្ខាសាហកតាំងតថេកតាវបយោតាំងសង្ខារិកមេកាំងចិត្តដែលកើតឡើងព្រមដោយឧបេក្ខាវេទនាមិនប្រកបដោយការយល់ខុសមានការដឹកនាំមួយដួងអ៊ីម៉ានីអដ្ឋបេលោភៈសាហកតចិត្តតានិនាមៈចិត្តទាំង8ដួងនេះឈ្មោះថាចិត្តដែលកើតព្រមដោយលោភៈមូលចិត្តបើអនុមោទនីហ្នឹងហើយចង់ជាប់ហើយលោភៈមូលចិត្ត8ដួងជាប់ថ្ងៃហ្នឹងល្មមនឹងឯងញាតិញោមហើយហ្នឹងហើយចង់ចាញ់មុនម៉ោងណានេះសេចក្តីអធិប្បាយនេះយើងអធិប្បាយអស់ហើយនេះនោះមើលតទៀតទំព័រទីប្រហែលមិញអធិប្បាយអស់ហើយតាហ្នឹងយើងចូលដល់ទោសៈហ្នឹងហើយទោសៈមូលចិត្ត2ដួងទំព័រទី39ចុងទំព័របើទំព័រទី39ខាងចុងទំព័រទោសៈមូលចិត្ត2ដួងចំណងជើងនោះទោសៈមូលចិត្ត2ដួងឃើញណាហ្នឹងចុងទំព័រទី39នេះតោះយើងអានទាំងអស់គ្នាអានតាមអាត្មាភាពណាលេខ5ហ្នឹងគឺវងគ្នាទេយើងមើលលេខ1លេខ2ឃើញទេលេខ1លេខ2ហ្នឹងលេខ1លេខ2លេខ1ដួងទី1លេខ2ដួងទី2អញ្ចឹងទោសៈមានតែ2ដួងទេហ្នឹងហើយទោសៈមានតែ2ដួងប៉ុន្តែកើតឆ្លាស់គ្នាកើតមិនចេះជាប់ទេហ្នឹងហើយតោះអានតាមអាត្មាភាពទាំងអស់គ្នាដួងទី1សិនតោមនស្សៈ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 សហកតាំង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 តោមនស្សៈសហកតាំង តោមនស្សៈសហកតាំងតទៀតបដិខៈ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 សម្បយុតាំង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 បដិខៈសម្បយុតាំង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 អសង្ខារិកមេកាំងអសង្ខារិកមេកាំងអសង្ខារិកមេកាំងដួងទី2តោមនស្សៈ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 សហកតាំងសហកតាំងសហកតាំងតោមនស្សៈសហកតាំងតោមនស្សៈសហកតាំងតោមនស្សៈសហកតាំងបដិខៈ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 សម្បយុតាំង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 បដិខៈសម្បយុតាំងបដិខៈសម្បយុតាំងបដិខៈសម្បយុតាំងសង្ខារិកមេកាំងសង្ខារិកមេកាំងសង្ខារិកមេកាំងដួងទី1និងទី2ខុសគ្នាត្រង់ណាញោមនឹងខុសគ្នាមួយចំណុចទេគឺដួងទី1អដួងទី2ហ្នឹងតោះយើងសូត្រតបល័យសិនតោមេនសាសហកតាំងបដិខៈសម្បយុត្តតាំងអសង្ខារិកមេកាំងតោមេនសាសហកតាំងបដិខៈសម្បយុត្តតាំងសង្ខារិកមេកាំងតោមេនសាសហកតាំងបដិខៈសម្បយុត្តតាំងអសង្ខារិកមេកាំងតោមេនសាសហកតាំងបដិខៈសម្បយុត្តតាំងសង្ខារិកមេកាំងតោមេនសាសហកតាំងទៀតសាសហកតាំងបដិខៈសម្បយុត្តតាំងសង្ខារិកមេកាំងតោមេនសាសហកតាំងបដិខៈសម្បយុត្តតាំងអសង្ខារិកមេកាំងតោមេនសាសហកតាំងបដិខៈសម្បយុត្តតាំងសង្ខារិកមេកាំង ទោសៈមូលចិត្តពីរដួងតោមេដាសាសហកតាំងបដិខៈសម្បយុនតាំងអសង្ខារិកៈមេកាំងចិត្តដែលកើតឡើងព្រមដោយតោមេដោសវេទនីប្រកបដោយការថ្នាំងថ្នាក់មិនមានការដឹកនាំមួយដួងតោមេដោសាសហកតាំងបដិខៈសម្បយុត្តតាំងសាសង្ខារិកៈមេកាំងចិត្តដែលកើតឡើងព្រមដោយតោមេដោសវេទនីប្រកបដោយការថ្នាំងថ្នាក់មានការដឹកនាំមួយដួងតោសង្ឃមូលចិត្តពីរដួងតោមេដោសាសហកតាំងបដិខៈរិកាំងមេកាំងចិត្តដែលកើតឡើងព្រមដោយតោមេដោសវេទនីប្រកបដោយការថ្នាំងថ្នាក់មិនមានការដឹកនាំមួយដួងតោមេដោសាសហកតាំងបដិខៈសម្បយុត្តតាំងសសង្ខារិកៈមេកាំងចិត្តដែលកើតឡើងព្រមដោយតោមេដោសវេទនីប្រកបដោយការថ្នាំងថ្នាក់មានការដឹកនាំមួយដួងទោសៈមូលចិត្តពីរដួងតោមេដោសាសហកតាំងបដិខៈសម្បយុត្តតាំងអសង្ខារិកៈមេកាំងចិត្តដែលកើតឡើងព្រមដោយតោមេដោសវេទនីប្រកបដោយការថ្នាំងថ្នាក់មិនមានការដឹកនាំមួយដួងតោមេដោសាសហកតាំងបដិខៈសម្បយុត្តតាំងសសង្ខារិកៈមេកាំងចិត្តដែលកើតឡើងព្រមដោយតោមេដោសវេទនីប្រកបដោយការថ្នាំងថ្នាក់មានការដឹកនាំមួយដួងប៉ុណ្ណឹងញាតិញោមសល់9នាទីទៀតចេញមុនម៉ោង9នាទីទៅហ្នឹងហើយអញ្ចឹងមេរៀនរបស់យើងប៉ុណ្ណេះចាំស្អែកចាំមើលការអធិប្បាយតោសៈពីរដួងហ្នឹងតែញចាំផងណាតែ8លោភៈ8តោសៈ2 10ហ៎ស្អែកហ្នឹងស្អែកដូចតោសៈ2តែរៀនដល់មោហៈ2ទៀត12អាហ្នឹងស្អីទៀតចេះថែមមករហូតហ្នឹងហើយមេរៀនញាតិញោមចាំប៉ិនឲ្យតែយល់ទៅក៏បានដែរឬក៏ថាបើមិនយល់ទេបើកស្ដាប់ម្ដងហើយម្ដងទៀតទៅណាមានពេលហើយនឹងអានណាអានសៀវភៅនឹងដែលមេរៀនហ្នឹងយើងរៀនតាមសៀវភៅអញ្ចឹងក៏យើងព្យាយាមអានឲ្យបានច្រើនដងអញ្ចឹងទៅយើងនឹងយល់ហើយកាលណាតែយល់នឹងរៀនទៅអត់សូវធុញទេហ្នឹងជាធម្មតារបស់សិស្សហើយកាលណាតែយល់ទៅរៀនទៅមិនសូវធុញបើអត់សូវយល់ទេធុញដប់ហ្នឹងហើយចឹងប៉ុណ្ណេះចុះយើងឧទ្ទិសបុណ្យផ្សាយមេត្តាចិត្តហិទាំងវោញាតិណាងហោតោសុខេតាហោតោញាតយោទុក្ខំបន្តាចនិតទុក្ខាភយបត្តាចនិភយាសោកបន្តាចនិសោកាហោតុសាពេបេបានិណោអ៊ីទាំងណោបញ្ញនិព្វានសាបច្ចយោហោតោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្្លាត់ ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ អត់នៅទោសនោះដល់ខ្ញុំព្រះករុណា។